រពជម្រាបសួរអង្គពូមីងប្រជាកសិករទាំងអស់គ្នាបាទការឃុំក្របស្មៅបាទដោយប្រើប្រាស់ថ្នាំឃុំប៊ូតាប្រូនិងជីបំប៉នអាមីណូហ្គោបាទការឃុំក្របស្មៅយើងទាមទារឲ្យពុកម៉ែបងប្អូនធ្វើដីឲ្យបានស្មើស្អាតដើម្បីងាយស្រួលក្នុងការគ្រប់គ្រងទឹកណាបាទធ្វើឲ្យការបាញ់ថ្នាំរបស់យើងនឹងមានប្រសិទ្ធភាពកាន់តែខ្ពស់ការប្រើប្រាស់ថ្នាំគឺយើងណែនាំឲ្យប្រើបរិមាណថ្នាំ1លីត្រទៅ1.5លីត្រក្នុង1ហិកតាបាទការបាញ់ថ្នាំឃុំក្របស្មៅប៊ូតាប្រូគឺយើងបាញ់ក្រោយព្រោះ3ទៅ4ថ្ងៃក្រោយយើងបាញ់បាន2ទៅ3ថ្ងៃគឺយើងឲ្យគាត់បញ្ចូលទឹកដើម្បីឲ្យស្រូវលូតលាស់បានល្អនិងជួយឲ្យថ្នាំមានប្រសិទ្ធភាពខ្ពស់បាទអរគុណច្រើនបាទ។